Ronnie, are you okay? ខ្ញុំសុខសប្បាយលោកគ្រូ How are you today? ចុះបងប្អូនវិញសុខសប្បាយជាទេថ្ងៃនេះ Now I need you to be honest. ឥឡូវនេះខ្ញុំចង់ឲ្យបងប្អូនស្មោះត្រង់ If 0 is very bad, ចឹងបើសិនជាទូលេខ0គឺជាទូលេខតំណាងថាអាក្រក់ And 10 is amazing. ហើយលេខ10គឺល្អអស្ចារ្យហ្មង How are you feeling right now? នៅក្នុងចន្លោះលេខ0ដល់លេខ10ហ្នឹងតើអ្នកបងប្អូនកំពុងតែមានអារម្មណ៍នៅក្នុងចន្លោះលេខ1ណា5 is ធម្មតាហើយជាលេខ5គឺអារម្មណ៍ធម្មតា So give a number in the comment right now ឥឡូវសរសេរតួលេខដែលបងប្អូនមានអារម្មណ៍ថាខ្លួនឯងសុខសប្បាយឥឡូវនឹងចូលក្នុងក្រុមវីដេអូនេះ Today I want to talk about God is beyond our understanding បាទថ្ងៃនេះខ្ញុំចង់លើកប្រធានបទមួយអំពីព្រះជាម្ចាស់ព្រះអង្គមានប្រាជ្ញាញាណលើសពីអ្វីដែលយើងគិតទៅទៀត No matter how hard we try ទោះបីយើងព្យាយាមគិតយ៉ាងណាក៏ដោយ We will never figure out how big God is យើងនឹងមិនដែររកឃើញថាព្រះអង្គធំប៉ុណ្ណានោះទេ God is always bigger than we think ហើយព្រះអង្គធំជាងអ្វីដែលយើងគិតទៅទៀត He's always more powerful than we think ព្រះអង្គតែងតែមានឫទ្ធានុភាពខ្លាំងជាងយើងគិតទៅទៀត God actually has many names ហើយតាមពិតព្រះជាម្ចាស់មានឈ្មោះដែលគេមាននាមជាច្រើន God is the healer ព្រះជាម្ចាស់គឺជាព្រះនៃការព្យាបាល The savior ព្រះអង្គគឺជាព្រះសង្គ្រោះ The prince of peace ព្រះអង្គគឺជាស្ដេចនៃសន្តិភាព The king ព្រះអង្គគឺជាស្ដេចThe miracle maker ព្រះអង្គគឺជាព្រះបង្កើតការអស្ចារ្យ God is the creator of the universe ព្រះអង្គគឺជាព្រះអតិកោ And God is also my best friend ព្រះជាម្ចាស់ដូចគ្នាផងដែរគឺជាមិត្តភក្តិជិតស្និទ្ធរបស់ខ្ញុំ God is everything ព្រះជាម្ចាស់គឺគ្រប់យ៉ាងទាំងអស់ But the most important thing is ប៉ុន្តែអ្វីដែលសំខាន់បំផុតនោះគឺ Do I know him តើខ្ញុំស្គាល់ព្រះនាមព្រះអង្គទេ Do you know God? តើបងប្អូនស្គាល់ព្រះអង្គទេ Because God wants to be a personal God. ព្រះព្រះជាម្ចាស់ចង់ក្លាយជាព្រះដែលផ្ទាល់ខ្លួនសម្រាប់អ្នក Even though he is the king. ទោះបីជាព្រះអង្គជាស្ដេច He still wants to be close to us. ព្រះអង្គនៅតែចង់មានភាពស្និទ្ធស្នាលជាមួយយើង Close as a friend. ជិតស្និទ្ធស្នាលដូចជាមិត្តភក្តិអញ្ចឹង To Moses, God said, នឹងទៅកាន់លោកម៉ូសេព្រះអង្គមានព្រះបន្ទូលបែបនេះ My name is I am ឈ្មោះរបស់យើងគឺជាយើង because when you reach your limit ពីព្រោះនៅពេលដែលយើងទៅដល់ការកំណត់របស់យើងហើយ there is where I am នោះហើយយើងនឹងឮថានេះគឺជាយើង that's where God is នោះហើយគឺជាព្រះជាម្ចាស់ when you think you can't go anymore នៅពេលដែលបងប្អូនគិតថាយើងអាចបន្តទៅមុខទៀត there is where I am. នោះហើយគឺជាកន្លែងដែលយើងនៅទីនោះ. That's where God is. នោះហើយគឺជាព្រះអង្គគង់នៅទីនោះ. When you can't understand the circumstances. នៅពេលដែលយើងអត់អាចយល់អំពីកាលៈទេសៈដែលកើតឡើង. There is where God is. នោះហើយព្រះអង្គគង់នៅទីនោះ. When you feel like everything is falling apart. នៅពេលដែលបងប្អូនមានអារម្មណ៍ថាគ្រប់យ៉ាងគឺបែកខ្ទេចខ្ទាយ. That's where God is right now. នៅកន្លែងនោះហើយព្រះអង្គគង់តែគង់នៅទីនោះ. We are living in a very difficult time right now. យើងកំពុងតែរស់នៅក្នុងស្ថានភាពចលាចលមែនទែនក្នុងពិភពលោក. Many people don't know how to buy food. មនុស្សជាច្រើនគេអត់ដឹងថាត្រូវទិញអាហារយ៉ាងម៉េច. Because they lost their job. ពីព្រោះគេបាត់បង់ការងាររបស់គេ. But you know what? បើតែបងប្អូនមានដឹងទេ? That is exactly where also God is. នោះកន្លែងនោះហើយដែលព្រះអង្គកំពុងតែគង់នៅទីនោះ. And whoever calls out to the living God. សម្រាប់អស់អ្នកដែលស្រែកហៅព្រះនាមដែលមានព្រះជន្មរស់របស់ព្រះជាម្ចាស់. Will experience miracles. នឹងទទួលបានបទពិសោធន៍នៃការអស្ចារ្យ. Because God is bigger than we think. ពីព្រោះព្រះជាម្ចាស់ព្រះអង្គធំជាងអ្វីដែលយើងគិតទៅទៀត. We will not find God if we limit him to our logic. យើងនឹងអាចស្វែងរកព្រះនាមព្រះអង្គរកឃើញព្រះអង្គទេបើសិនជាយើងដាក់ដែនកំណត់ទៅលើព្រះអង្គ. And that's why I love to worship. ដូច្នេះហើយបានខ្ញុំចូលចិត្តថ្វាយបង្គំ. Because worship means God is bigger. ពីព្រោះថ្វាយបង្គំមានន័យថាព្រះអង្គគឺធំជាង. Maybe it's time for you to take today some time to worship. បាទជាដល់ពេលហើយដែលបងប្អូននៅថ្ងៃនេះចំណាយពេលខ្លះដើម្បីថ្វាយបង្គំព្រះអង្គ. God is not limited by our mind ព្រះអង្គមិនមែនដាក់មិនត្រូវបានដាក់ដែនកំណត់ដោយសារគំនិតរបស់យើងទេ For God everything is possible សម្រាប់ព្រះជាម្ចាស់អ្វីគ្រប់យ៉ាងគឺអាចទៅរួច Especially ជាពិសេសបងប្អូន If we go on our knees បើសិនជាយើងលុតជង្គង់យើង And we ask God ហើយយើងទូលសូមព្រះអង្គ to come and do a miracle ដើម្បីព្រះអង្គយាងមកធ្វើការអស្ចារ្យ Because God is bigger than your problem ពីព្រោះព្រះជាម្ចាស់ធំជាងបញ្ហារបស់អ្នកទៅទៀត No problem that I could have គ្មានបញ្ហាអ្វីដែលខ្ញុំអាចមានបាន
is bigger than my God. ដែលធំជាងព្រះរបស់ខ្ញុំនោះទេ So I say to my problem. ដូច្នេះហើយខ្ញុំនិយាយទៅកាន់បញ្ហារបស់ខ្ញុំ How big God is. ថាព្រះយើងធំប៉ុណ្ណា God is bigger. ព្រះជាម្ចាស់ធំជាង God is bigger than I think. ព្រះអង្គធំជាងអ្វីដែលខ្ញុំគិតទៅទៀត Write this as a statement in the comments. បងប្អូនសូមប្រកាសសរសេរប្រយោគនេះទាំងអស់គ្នា God is bigger than I think. ព្រះជាម្ចាស់ព្រះអង្គធំជាងអ្វីដែលខ្ញុំគិតទៅទៀត God is bigger than my problem. ព្រះជាម្ចាស់ធំជាងបញ្ហារបស់ខ្ញុំ There is nothing that God could not do. តែគ្មានអ្វីទាំងអស់ដែលព្រះអង្គធ្វើមិនបាននោះឡើយ I wish you a great day. ខ្ញុំជូនពរបងប្អូនទាំងអស់គ្នាមានថ្ងៃមួយដ៏ល្អ Bye bye. Bye bye.